ខ្ញុំបាទសូមអរព្រះគុណនិងអរគុណចំពោះការទស្សនាទុកព្រោះស្រឡាញ់គេតែម្ខាងស្រឡាញ់គេតែម្ខាងព្រៀបដូចដូចជាស្រីក្នុងស្រែដែលខ្វះទឹកហើយក៏ស្កកទៅដូចនោះឯងចិត្តមនុស្សយើងមានការស្រឡាញ់ច្រើនជាងស្អប់អាចនិយាយបានថាការស្រឡាញ់នោះកើតឡើងក្នុងចិត្តមនុស្សបានងាយណាស់ពេលខ្លះគ្រាន់តែឃើញមុខនៅមិនទាន់បាននិយាយគ្នាផងក៏ចាប់យកវឹកចិត្តនឹងក៏ចាប់យកវឹកកើតការស្រឡាញ់គេភ្លាមទៅហើយព្រោះតែស្រឡាញ់វាកើតងាយពេកអញ្ចឹងទៅទៅពេលខ្លះនោះភាពលំបាកលំបិនក៏រមែងតាមមកដូចជាការទៅស្រឡាញ់គេទាំងតែគេមិនចូលចិត្តខ្លួនផងម្ល៉េះហើយសេចក្តីស្រឡាញ់វាទៀមទាចង់បានឲ្យនៅចិត្តចង់ជួបចង់និយាយចង់បានចិត្តចង់បានបេះដូងឡាក់ចំណែកអ្នកដែលមិនស្រឡាញ់តបនោះត្រូវព្យាយាមកិច្ចឬត្រូវលំបាកក្នុងការដោះស្រាយដោយប្រការផ្សេងផ្សេងអ្នកស្រឡាញ់បានទូរស័ព្ទទៅរកគេដោយសង្ឃឹមខ្លះខ្លះថានឹងបានជជែកគ្នាដើម្បីបន្ថយការនឹកមកខាងទៀតគេថាអវល់មិនទំនេរឡើយមានការធ្វើយ៉ាងនេះមួយយ៉ាងនោះមួយតែខ្លះគេមិនទាំងទទួលនៅទូរស័ព្ទផងខំសរសេរសម្បត្តិទៅរកគេរៀបរាប់ពីទឹកចិត្តស្រឡាញ់ចិត្តនឹកក៏ឥតប្រយោជន៍របៀបដោយតែទូរស័ព្ទដែរអ្នកដែលបងវែងស្រឡាញ់គេតែម្ខាងត្រូវខូចចិត្តផងខកចិត្តផងមានអាការដូចត្រូវគេចាប់ជើងទាំងពីរគោះគ្នាឡើងលើហើយបុកក្បាលទៅនឹងដីដូចនោះឯងមានសភាពគួរឲ្យអាណិតមែនទែនបុគ្គលដែលធ្លាក់ចូលទៅក្នុងសភាពបែបនេះត្រូវពិចារណាសាជាថ្មីឲ្យបានល្អមានសតិសម្បជញ្ញៈឡើងតើបានមិនខូចខ្លួនរហូតឬខ្លួនមិនរួចនោះស្រឡាញ់គេតែគេមិនស្រឡាញ់តបវិញនោះវាទុកស្រេចទៅហើយដូច្នេះត្រូវកុំបន្ថែមទុកដោយវិធីល្ងងខ្លៅផ្សេងផ្សេងតទៅទៀតគឺកុំបោះបង់ខ្លួនឯងចោលកុំបៀតបៀនខ្លួនឯងនិងកុំបៀតបៀនអ្នកដទៃព្យាយាមធ្វើខ្លួនឲ្យល្អធ្វើឲ្យគេឃើញថាខ្លួនក៏មាននូវគុណតម្លៃដែរសេចក្តីល្អអាចឈ្នះចិត្តរបស់គេបានក្នុងថ្ងៃណាមួយឬថាបើមិនបានទទួលការស្រឡាញ់តបពីគេវិញដោយទឹកទឹកនោះក៏ត្រូវគិតថាមិនមែនជាគូនឹងគ្នាអញ្ចឹងទៅមានចាំបាច់ត្រូវទៅវង្វេងស្រឡាញ់អ្នកដែលគេមិនស្រឡាញ់យើងនោះធ្វើអីគួរតែស្រឡាញ់អ្នកណាដែលគេស្រឡាញ់យើងដែរទៅវាល្អជាងការរាប់អាននិងចូលកាន់សាសនាគឺនៅលើជំនឿឯចំណែករឿងស្នេហាស្រីប្រុសយកគ្នាជាគូក្រងគឺនៅលើឧបនិស័យទាំងពីរផ្នែកនេះគឺមិនអាចបង្ខំបានឡើយខ្ញុំសូមអរព្រះគុណនិងអរគុណចំពោះការទស្សនា